ហេអើស្មុកអីបានថ្ងៃវាដាប់ហ្នឹងបងមិនឃើញតើពូនមើលទៅសួរអាក្រុមហ៊ុនវិញស្មុកតិចមើលអាឡូក្រុមហ៊ុន Facebook សូមជម្រាបសួរអឺបាច់ចាំជម្រាបសួរជម្រាបផ្លោទេនិយាយថាក្រុមហ៊ុន Facebook ឯងមិនប្រមាថ្ងៃបើចេញតែពូនចឹងអញចេញពូនបីតាកាលពីប្រមាថ្ងៃមុនអាចអស់ជួបតែពូនអាចមិនថាទេដឹកឃើញថាក្រុមហ៊ុនឯងនឹងវាឆ្លៀតលក់ពូនលោកឯងថាវាចដិចបាទតែពេលឥឡូវនេះថ្ងៃនេះអាចអស់ Facebook ឃើញតែពូនអដែលបើអាក្រុមហ៊ុនឯងឡូវនឹងមិនដល់គេរស់ស៊ីលក់ពូនក៏ព្រីអស់លីចអាចមើលព័ត៌មានឡូវមើលលេខឃើញតែពូនតែញ៉ាំធ្វើមិនដឹងតាអឺអាយឆ្លើយថាអត់ដឹងវិញអាយជាបុគ្គលិក Facebook មួយទៅកំពូលអាយឆ្លើយអត់ដឹងវិញអូនអាហ្នឹងមិនមែនក្រុមហ៊ុន Facebook គេផុសលួយតាគឺអ្នកផុសគេផុសធម្មតាតើតាអីអាយគិតថាអាយនឹងវាលោកជាខែឬអ្វីចាអាយមិនបើតា Facebook អាយមួយ Facebook ខ្មួយអាយ Facebook បើពុតអាយអាចមើលឃើញតាពុតដូចតែគ្នាទាំងអស់ទេអាយបាច់បើនិយាយដោះសារទេអាយវាមិនជឿទេអាយបើខ្វេះក៏ខ្វេះវាអត់ជឿដែរតា Facebook ខ្ញុំក៏ចង់ដែរតាអើឃើញវានិយាយចេញលោកតាឯងចាអាយមិនអត់ឃើញបាច់បើពួកឯងដែរលួតប្រាប់ហើយថាមើងក្រុមហ៊ុន Facebook ដាក់ផុសលួយតាដាក់លេង Facebook តាគេណាផុសបានបារាសម្រាក់តអូនអាយវាមិនជឿទេវាបដារាសុកសុកគេផុសរូបពូនពេកពេទេរះបើក្រុមហ៊ុនដែរមិនផុសលួយនោះហើយមិនបាច់យល់ទេបើដល់ចោតដាក់ឌីដាក់ឌូទេហើយវាតតហួសចិត្តបាទក្រុមហ៊ុនដែរក្រុមហ៊ុនមហាសេដ្ឋីពិភពលោកបើថាអត់មានលុយបកប្រាក់ខែបុគ្គលិកអាចមិនថាទេតែលុយចាយបដផងចាំបាច់ឲ្យរស់ស៊ីឆ្លៀតលួពូទៀតអាចវាហួសចិត្តគួយឆ្កល់បងអើយតាតាចាស់ឡើយតែងក្រញុំធ្វើមកចាស់ក្នុងនាមតាជាដាក់លើ Facebook បើរូបតាសុំសន្ទោសពោឲ្យគ្រប់ពុត Facebook លុបរូបពុតចេញពី Facebook ឲ្យអស់លោកអាមិនចេញតាបើគណៈនៃគេណផោះហ្នឹងអេចុះឲ្យគាត់ជាបុគ្គលិកគ្រប់ពុត Facebook ហ៎លុបបាត់កើតទេតាហ៎ឲ្យគាត់ថាអាចវាលោកគុកកាលអាចផោះរូបជប៉ុនពួកឲ្យដាក់ប្លុក Facebook ឲ្យចោលចុះគាត់អារូបពុតប៉ិតហ្នឹងឲ្យលុបវាបាត់កើតឲ្យលុបធ្វើឲ្យបាច់កើតបើពួកឲ្យអ្នកផោះលួតទេយ៉ាប់ម៉ងតាហ៎ឯងបាច់ចាប់និយាយយ៉ាប់ឬអាយទេអាយដឹងល្បិចពួកអាយហើយអាយគាត់ទៅដោ Facebook ដាក់ឈ្មោះ Facebook វិញបាទទៅតើតាអើចុះបើដឹងសិនរអាយទៅអឺអាយនេះបណ្ដាលឃើញសោះបងក្រុមហ៊ុនដាក់ដូចក្រុមហ៊ុនដែរនេះអាកាន់តែលឿនកាន់តែពិសេស Openet ជាក្រុមហ៊ុនផ្ដល់សេវាកម្មអ៊ីនធឺណិតល្អជាងគេនៅតាមផ្ទះនិងក្រុមហ៊ុនសហគ្រាសព័ត៌មានលម្អិតសូមទំនាក់ទំនងមកលេខទូរស័ព្ទ0535200 2700 0772269600ឬ Facebook page link នៅខាងលើ